5ប្រយោគសំខាន់ដែលធ្វើឲ្យអ្នកមានសេចក្តីសុខដែលអ្នកគ្រូនឹងបកប្រែជាភាសាខ្មែរជូនប្រយោគទី1គឺไม่ยุ่งกับชีวิตของคนอื่นไม่ยุ่งกับชีวิตของคนอื่นគឺមិនរវីរវល់ជាមួយជីវិតអ្នកដទៃឬមិនខ្វល់ជាមួយជីវិតអ្នកដទៃไม่ขัดความสุขคนอื่นไม่ขัดความสุขคนอื่นមិនរារាំងសុភមង្គលរបស់អ្នកដទៃមិនរារាំងសុភមង្គលរបស់អ្នកដទៃไม่คิดแทนคนอื่นไม่คิดแทนคนอื่นមិនគិតជំនួសនរណាមិនគិតជំនួសនរណាឬមិនគិតជំនួសអ្នកដទៃไม่อิจฉาคนอื่นไม่อิจฉาคนอื่นមិនច្រណែនឈ្នានេះអ្នកដទៃឬយើងអាចនិយាយថាមិនច្រណែនអ្នកដទៃไม่ดูถูกคนอื่นไม่ดูถูกคนอื่นមិនមើលងាយអ្នកដទៃមិនមើលងាយអ្នកដទៃនេះគឺជាប្រយោគទាំង5ដែលសំខាន់ចាដែលអាចធ្វើ